ក្នុងចំណោមគម្រោងអភិវឌ្ឍន៍និងកម្មវិធីដ៏ច្រើនលើសលប់ដែលចែកការបាននឹងកំពុងផ្ដល់និងអនុវត្តក្នុងនាមជាដៃគូអភិវឌ្ឍន៍ដ៏សំខាន់របស់កម្ពុជាកម្មវិធីអ្នកស្ម័គ្រចិត្តជប៉ុនគឺពិតជាសកម្មភាពមួយដែលជាទីចាប់អារម្មណ៍និងគួរឲ្យកោតសរសើរក្រៃលែងព្រោះអ្នកស្ម័គ្រចិត្តជប៉ុនទាំងអស់បានឃ្លាតឆ្ងាយពីស្រុកកំណើតឃ្លាតឆ្ងាយពីក្រមគ្រួសារហើយបានលះបង់ពេលវេលាកម្លាំងកាយកម្លាំងចិត្តដ
ឆន្ទៈនិងភាពស្និទ្ធស្នាលគួរជាទីស្ញប់ស្ញែងសកម្មភាពរបស់អ្នកស្ម័គ្រចិត្តជប៉ុនប្រៀបបានទៅនឹងស្ពានតភ្ជាប់ចំណងមិត្តភាពរវាងកម្ពុជាជប៉ុនព្រមទាំងបានធ្វើឲ្យមានបំលាស់ប្ដូរវប្បធម៌ដ៏ថ្លៃថ្លារវាងប្រជាជនជប៉ុនជាមួយនឹងប្រជាជនកម្ពុជាដោយពាក្យស្លោកថាធ្វើការរួមគ្នាជាមួយសហគមន៍អ្នកស្ម័គ្រចិត្តជប៉ុនធ្វើការនឹងរស់នៅជាមួយសហគមន៍ក្នុងប្រទេសដែលត្រូវបានចាត់បញ្ជូនទៅបំពេញការងារដូចជាប្រទេសកម្ពុជាយើងជាដើមដោយតម្រូវឲ្យនិយាយភាសាដើមរបស់សហគមន៍និងអនុវត្តនូវសកម្មភាពដែលមានការព្រមព្រៀងនិងការប្រឹងប្រែងជាមួយគ្នានិងស្វែងយល់ពីគ្នាទៅវិញទៅមកខ្ញុំមករៀនអស់ហត់ទេខ្ញុំមេស្រឡាញ់ខ្ញុំស្រឡាញ់ក្មេងៗមិនស្អីអត់ហត់ទេខ្ញុំស្រឡាញ់កម្ពុជា Dutch Crosser ក្មេងៗស្រឡាញ់ខ្ញុំស្រឡាញ់ក្មេងៗមិនស្អីសប្បាយចិត្តធ្វើចិត្ត អ្នកស្ម័គ្រចិត្តចៃការមាន2ប្រភេទគឺអ្នកស្ម័គ្រចិត្តវ័យចំណាស់ SV ដែលជាអ្នកមានជំនាញឯកទេសនិងមានអាយុចាប់ពី40ដល់69ឆ្នាំនិងអ្នកស្ម័គ្រចិត្តវ័យក្មេងJOCV គឺជាយុវវ័យដែលមានអាយុពី20ដល់39ឆ្នាំនៅមួយថ្ងៃខ្ញុំមករៀន2ម៉ោងប៉ុន្តែនៅមួយម៉ោងខ្ញុំមករៀនទី2ណាស់ណាស់ទី2ណាស់ទី5ណាស់ទី1ណាស់ទី4ចា៎ដូច្នេះនៅមួយថ្ងៃពេលព្រឹកបងណាស់ពេលរសៀលបងណាស់តែងប់ឡានបាយណាស់ហើយនឹងដន្ត្រៃទៀតដន្ត្រៃពីណាស់ទៀតចំពោះគីឡាផងក្មេងខ្មែរផ្កាយណាបើសិនជាមករៀនច្រើនកែសកម្មភាពរបស់អ្នកស្ម័គ្រចិត្តជប៉ុនគឺពិតជាបានចូលរួមចំណែកនៅក្នុងការអភិវឌ្ឍសមត្ថភាពធនធានមនុស្សសុខភាពប្រជាជនកម្ពុជាយ៉ាងពិតប្រាកដជាមួយគ្នានេះអ្នកស្ម័គ្រចិត្តជប៉ុនខិតខំរៀបចំកម្មវិធីដើម្បីចែករំលែកនូវចំណេះដឹងដល់ប្រជាជនក្នុងមូលដ្ឋានជាពិសេសសិស្សានុសិស្សដែលរស់នៅតាមជនបទដើម្បីឲ្យពួកគេបានយល់ច្បាស់អំពីរបៀបលំហាត់ប្រាណអប់រំកាយដូរតន្ត្រីនិងចំណេះដឹងខាងភាសាជប៉ុនជាដើមជាក់ស្ដែងកញ្ញាកណ្ណកុដែលជាអ្នកស្ម័គ្រចិត្តជនជាតិជប៉ុនមួយរូបបានខំប្រឹងឆ្លៀតជិះកង់កាត់ភក់កាត់ខ្យល់កាត់ភ្លៀងទៅបង្រៀនសិស្សនៅទីជនបទដោយពេញចិត្តបំផុតផ្នែកខាងចំណេះដឹងភាសាជប៉ុននិងដូតន្ត្រីទោះបីជាសិស្សានុសិស្សត្រូវឈប់សម្រាកក្នុងវិស្សមកាលយ៉ាងណាក្តីពេលនៅជាមួយសិស្សានុសិស្សកម្ពុជានិងនៅពេលទៅណាមកណាកញ្ញាកណ្ណកុបានខិតខំប្រឹងប្រែងព្យាយាមនិយាយភាសាខ្មែរដើម្បីទំនាក់ទំនងប្រជាជនក្នុងមូលដ្ឋានពេលខ្លះកញ្ញាកណ្ណកុបានទៅផ្សារហើយបាននិយាយភាសាខ្មែរជាមួយអ្នកលក់ដើម្បីទិញម្ហូបមកចម្អិនបរិភោគដោយខ្លួនឯងប៉ុន្តែជួនកាលនៅពេលដែលកញ្ញាកណ្ណកុរវល់ពុំមានពេលវេលាគ្រប់គ្រាន់សម្រាប់ចម្អិនកញ្ញាកណ្ណកុបានទៅបរិភោគអាហារខ្មែរនៅអាហារដ្ឋានជិតកន្លែងដែលគាត់រស់នៅកញ្ញាកម្ហូបខ្មែរច្រើនជាងចា៎ម្ហូបខ្មែរម្ហូបជប៉ុនស្រដៀងគ្នាខ្ញុំមិនសូវចូលចិត្តម្ហូបហាល់ទេអញ្ចឹងម្ហូបខ្មែរញ៉ាំស្រួលខែ1ខែ2ខែ3ខែ4ខ្ញុំចូលរួមញ៉ាំកាច្រើនដងច្រើនដងចាពេលនោះខ្ញុំផឹកមកខ្មែរចាគឺជាល្អណាស់ចាហើយនោះសម័យនោះបំពេដែរចាខ្ញុំចំប្រជាជនផឹកមកអញ្ចឹងខ្ញុំបានធ្វើហើយហើយចាប្រសិនបើខ្ញុំទៅជប៉ុនវិញខ្ញុំចង់ទៅមើលម្ដងទៀតនៅប្រទេសជប៉ុនអ្នកស្ម័គ្រចិត្តចៃការបានរស់នៅនិងធ្វើការជាមួយប្រជាជននៅក្នុងមូលដ្ឋានយ៉ាងជិតស្និទ្ធដោយគ្រួសារតែមួយសកម្មភាពប្រកបដោយឆន្ទៈរបស់អ្នកស្ម័គ្រចិត្តជប៉ុនបានរួមចំណែកនៅក្នុងកិច្ចអភិវឌ្ឍប្រទេសកម្ពុជាជាមួយប្រជាជនកម្ពុជាយ៉ាងល្អប្រសើរនៅក្រោមដំបូលសន្តិភាពនិងមិត្តភាពក្នុងពិភពលោកតែមួយរួមគ្នាអ
អ្នកស្ម័គ្រចិត្តជប៉ុនជាកម្លាំងចលករដ៏សំខាន់នៅក្នុងការជួយបណ្ដុះបណ្ដាលធនធានមនុស្សរបស់កម្ពុជាហើយសកម្មភាពរបស់អ្នកស្ម័គ្រចិត្តជប៉ុនក៏ជាកញ្ចក់ឆ្លុះបញ្ចាំងឲ្យឃើញនៃចំណងមិត្តភាពដ៏ល្អប្រពៃរវាងប្រទេសជប៉ុននិងប្រទេសកម្ពុជាផងដែរទន្ទឹមនឹងនេះអ្នកស្ម័គ្រចិត្តជប៉ុនត្រូវបានទទួលការស្វាគមន៍យ៉ាងកក់ក្ដៅពីសំណាក់ប្រជាជននៅតាមមូលដ្ឋាននានា តាមរយៈសកម្មភាពរបស់អ្នកស្ម័គ្រចិត្តជប៉ុនកន្លងមកពិតជាមានសារៈសំខាន់ណាស់សម្រាប់ប្រជាជនកម្ពុជាទាំងនៅទីក្រុងនិងទីជនបទបាទយើងសូមសរសើរដោយអ្នកស្ម័គ្រចិត្តជប៉ុនតាំងពីដើមយើងរហូតមកដល់គាត់ចុងក្រោយនេះគឺថាមានសកម្មភាពល្អទាំងកាយវិការរបស់គាត់ទន់ភ្លន់ធ្វើឲ្យសិស្សនឹងចូលចិត្តបាទចូលចិត្តរៀនជាមួយគាត់ពេលដែលឃើញគាត់មកនោះគឺគាត់សុខសប្បាយបាទសប្បាយហើយគាត់ សហការល្អជាមួយនឹងលោកគ្រូអ្នកគ្រូជាមួយនឹងគណៈគ្រប់គ្រងសាលាយើងបានធ្វើការល្អជាមួយគ្នាហើយសូមអរគុណគាត់ដែលបានចូលរួមយ៉ាងសកម្មនៅក្នុងការងារសាលាទោះបីថាការចូលរួមរបស់គាត់ក្នុងម្នាក់នឹងមានរយៈពេលដល់ 2 ឆ្នាំក៏ពិតមែនក៏ប៉ុន្តែខ្ញុំគិតថានៅពេលដែលគាត់ផុតអាណត្តិរបស់គាត់ខ្ញុំយើងចង់បានហើយអ្នកផ្សេងទៀតដើម្បីចូលរួមផ្នែកហើយផ្សេងៗទៀត ជាពិសេសដូចជាផ្នែកកីឡានឹងគាត់អាចដំណើរលោកគ្រូអ្នកគ្រូខ្ញុំអាចដំណើរការបានហើយប៉ុន្តែយើងចង់បានហើយអ្នកស្ម័គ្រចិត្តផ្សេងទៀតដើម្បីជួយទៅផ្នែកផ្សេងទៀតដូចជាកសិកម្មផ្នែកជីវៈចម្រុះបាទហើយសម្រាប់ឲ្យការអភិវឌ្ឍនៅក្នុងសាលាខ្ញុំក៏កាន់តែមានការរីកចម្រើនថែមទៀតខ្ញុំគិតថាអ្នកស្ម័គ្រចិត្តចៃការពិតជាមានសារៈសំខាន់ណាស់សម្រាប់ក្នុងការអភិវឌ្ឍនៅសាលាយើងខ្ញុំក៏ដូចជាប្រទេសកម្ពុជា
នវ័យចំណាស់ SV ដែលជាអ្នកមានជំនាញនិងបទពិសោធន៍ច្រើនឆ្នាំក៏កំពុងធ្វើការយ៉ាងសកម្មក្នុងការចែករំលែកបទពិសោធន៍សមភាគីរបស់ខ្លួនដូចជាសកម្មភាពរបស់អ្នកស្ម័គ្រចិត្តវ័យចំណាស់ដែលកំពុងតែចែករំលែកនៅចំណេះដឹងលើជំនាញប្រើប្រាស់ម៉ាស៊ីនក្រឡឹងនិងជាងផ្សារដែកដល់និស្សិតនៅក្នុងវិទ្យាស្ថានជាតិពហុបច្ចេកទេសកម្ពុជា NPIC ជាដើមខ្ញុំពិតជារីករាយណាស់ដែលត្រូវបានចាត់តាំងឲ្យមកបម្រើការងារនៅសាលានេះខ្ញុំធ្លាប់ធ្វើការងារនៅក្រុមហ៊ុនក្នុងប្រទេសជប៉ុនដូច្នេះខ្ញុំពិតជាចង់ប្រើប្រាស់បទពិសោធន៍ទាំងឡាយរបស់ខ្ញុំដើម្បីចែករំលែកទៅឲ្យសិស្សនៅក្នុងសាលានេះទៅពេលដែលខ្ញុំឬក៏និស្សិតដែលមានចម្ងល់ផ្សេងៗអាចសួរគាត់បានគាត់ស្រាវជ្រាវដែលគាត់បានយល់ដឹងពីស្រុកគាត់មកគាត់អាចជួយបកស្រាយយល់យើងខ្ញុំយល់ថាកម្មវិធីរបស់ឆៃកានេះគឺជួយអភិវឌ្ឍនៅធនធានមនុស្សនិងជួយអភិវឌ្ឍនៅប្រទេសកម្ពុជាបានរីកចម្រើនឆាប់រហ័សនិស្សិតដែលកំពុងសិក្សាជំនាញបច្ចេកទេសក្នុងវិទ្យាស្ថានជាតិពហុបច្ចេកទេសកម្ពុជា NPIC ទាំងអស់បានសម្ដែងនៅទឹកចិត្តសប្បាយរីករាយក្នុងការសិក្សាព្រមទាំងការគោរពស្រឡាញ់ដោយស្មោះចំពោះអ្នកស្ម័គ្រចិត្តវ័យចំណាស់ដែលខិតខំប្រឹងពន្យល់បង្ហាត់បង្ហាញនៅជំនាញភាសាដែកនិងការប្រើប្រាស់ឧបករណ៍ម៉ាស៊ីនដោយយកចិត្តទុកដាក់បំផុតអ្នកស្ម័គ្រចិត្តជប៉ុនវ័យចំណាស់ SV មិនដែលចាប់អារម្មណ៍ជាមួយនឹងភាពហត់នឿយនៅក្នុងការពន្យល់បង្ហាត់បង្ហាញក៏ដូចជាការចែករំលែកបទពិសោធន៍និងចំណេះដឹងទៅកាន់យុវជនខ្មែរដែលចង់ចេះចង់ដឹងនិងមានភាពឧស្សាហ៍ព្យាយាមក្នុងការសិក្សារៀនសូត្រនោះខ្ញុំពិតជារំភើបណាស់ដែលត្រូវបានចាត់បញ្ជូនឲ្យមកធ្វើការនៅក្នុងប្រទេសកម្ពុជាក្នុងនាមជាអ្នកស្ម័គ្រចិត្តវ័យចំណាស់របស់ចៃកាខ្ញុំមានសំណាងណាស់ដែលបានកម្មវិធីចាត់ឲ្យខ្ញុំមកបម្រើការងារនៅវិទ្យាស្ថានជាតិពហុបច្ចេកទេសកម្ពុជា NPIC ព្រោះដៃគូការងាររបស់ខ្ញុំនៅទីនេះសុទ្ធតែមានសមត្ថភាពខ្ពស់ហើយរួសរាយរាក់ទាក់ជាមួយខ្ញុំណាស់ My counterpart has a very high skill and also like សម្រាប់ខ្ញុំហើយនឹងនិស្សិត PIC ទូទៅគឺគាត់ចូលចិត្តនាងការជប៉ុនមកជំនាញការជប៉ុនគឺមានតួនាទីសំខាន់ណាស់នៅក្នុងការអភិវឌ្ឍប្រទេសយើងបើសិនជាជំនាញការជប៉ុនគាត់មកចូលរួមនៅក្នុងសាលា PIC បានច្រើនឬជាសាលាផ្សេងទៀតបានច្រើនពេលនោះធនធានរបស់យើងនឹងរីកចម្រើនអញ្ចឹងការណាធនធានរបស់យើងរីកចម្រើនអញ្ចឹងយើងនឹងអាចអភិវឌ្ឍប្រទេសយើងឲ្យមានសេដ្ឋកិច្ចលូតលាស់ដោយប្រទេសជប៉ុននៅថ្ងៃអនាគតជាក់ជាមិនខានក្រោយពេលដែលមានវត្តមានរបស់អ្នកស្ម័គ្រចិត្តជប៉ុនវ័យចំណាស់មកជួយកម្ពុជាបានធ្វើឲ្យវិស័យមួយចំនួនមានការរីកចម្រើនគួរជាទីកត់សម្គាល់ជាក់ស្ដែងដូចជាវិស័យកីឡាជាដើម
នៅក្នុងវិស័យកីឡាអ្នកស្ម័គ្រចិត្តជប៉ុនរបស់ JICA បានជួយខាងផ្នែកអប់រំកាយកីឡាបាល់ទាត់និងកីឡាអុំទូកផងដែរជាលទ្ធផលក្នុងវិស័យកីឡាបាល់ទាត់លោកការ៉ាគីដាទេស៊ូអ្នកស្ម័គ្រចិត្តជប៉ុនវ័យចំណាស់បានយកចិត្តទុកដាក់បណ្ដុះបណ្ដាលដល់ក្រុមអាជ្ញាកណ្ដាលវ័យក្មេងកម្ពុជាស្របនឹងទិសស្លាប់ថាថ្ងៃស្អែកកីឡាបាល់ទាត់កម្ពុជាគឺយុវជនដើម្បីឲ្យក្រុមអាជ្ញាកណ្ដាលបានយល់ច្បាស់ពីតួនាទីនិងជំនាញអាជ្ញាកណ្ដាលជាពិសេសគឺជំរុញឲ្យក្រុមអាជ្ញាកណ្ដាលវ័យក្មេងកម្ពុជាមានសមត្ថភាពគ្រប់គ្រាន់ដើម្បីកាត់សេចក្តីក្នុងការប្រកួតលើទីលានជាលក្ខណៈជាតិនិងអន្តរជាតិពីប្រយុទ្ធមហានេះវិញម្ដងគឺជំហរបន្ទាប់របស់យើងគឺនឹងដល់នេះណាវីពួកគាត់យើងកំពុងដោតទៅលើអាជ្ញាកណ្ដាលវ័យក្មេងព្រោះពួកគេគឺជាអនាគតរបស់កម្ពុជាសម្រាប់ខ្ញុំគឺសប្បាយចិត្តណាស់ព្រោះពួកគេបានយកចិត្តទុកដាក់ខិតខំវឹកហាត់យ៉ាងអស់ពីចិត្តដូច្នេះអ្វីដែលពួកគេចង់បានគឺខ្ញុំសប្បាយចិត្តនឹងផ្ដល់ឲ្យហើយកម្មវិធីនេះក៏ជាឱកាសដ៏ល្អសម្រាប់អ្នកស្ម័គ្រចិត្តវ័យចំណាស់ជនជាតិជប៉ុនក៏ដូចជាប្រជាជនកម្ពុជាតាំងពីឆ្នាំ2008មកដែលមានវត្តមានលោកការ៉ាគីដាទេស៊ូដែលគាត់មានតួនាទីជានាយកអាជ្ញាកណ្ដាលគាត់បានមកអភិវឌ្ឍអាជ្ញាកណ្ដាលនៅក្នុងប្រជាជាតិកម្ពុជាយើងសង្កេតឃើញកម្រិតបច្ចេកទេសរបស់អាជ្ញាកណ្ដាលមានការកើនឡើងជាប្រចាំបើន័យថាពីមួយឆ្នាំទៅមួយឆ្នាំយើងមានការហ្វឹកហាត់ជាមួយគាត់យើងបានរៀនសូត្រពីគាត់ដែលបើកគំនិតឲ្យទូលាយសម្រាប់អាជ្ញាកណ្ដាលជាតិក៏ដូចជាអាជ្ញាកណ្ដាលអន្តរជាតិជាពិសេសអាជ្ញាកណ្ដាលអន្តរជាតិដែលត្រៀមនឹងដឹកនាំការប្រកួតអន្តរជាតិយើងឃើញសកម្មភាពទាំងពីបច្ចេកទេសទាំងពីកម្លាំងទាំងពីការយកដឹងច្បាប់លបែងមានការកើនឡើងជាមុនព្រោះយើងមានកម្មវិធីច្បាស់លាស់ក្នុងការហ្វឹកហាត់ជាមួយគាត់ប្រចាំសប្តាហ៍ក៏ដូចជាកម្មវិធីផ្ទាល់ខ្លួនក្នុងការហ្វឹកហាត់គាត់បានចែករំលែកបទពិសោធន៍ជាច្រើនសម្រាប់ក្រុមអាជ្ញាកណ្ដាលទាំងនេះបន្ទាប់ពីគាត់មកដល់យើងដូចជាភ្នាក់ខ្លួនយើងឃើញពិភពលោកទូលំទូលាយអញ្ចឹងតាមបទពិសោធន៍របស់គាត់តាមការយល់ដឹងចំណេះដឹងរបស់គាត់ធ្វើឲ្យអាជ្ញាកណ្ដាលយើងពិតជាត្រូវការទៅតាមរូបគាត់ដើម្បីជួយជំរុញក្នុងការអភិវឌ្ឍអាជ្ញាកណ្ដាលអ្នកស្ម័គ្រចិត្តជប៉ុនវ័យចំណាស់ SV មិនត្រឹមតែចូលរួមធ្វើឲ្យវិស័យកីឡាបាល់ទាត់កម្ពុជាមានការរីកចម្រើនប៉ុណ្ណោះទេក្រុមអ្នកស្ម័គ្រចិត្តជប៉ុនវ័យចំណាស់ក៏បានចូលរួមធ្វើឲ្យកីឡាអុំទូកកម្ពុជាមានកេរ្តិ៍ឈ្មោះបោះសម្លេងនៅលើឆាកអន្តរជាតិគួរជាទីកត់សម្គាល់ផងដែរលូស៊ូជីយ៉ារីយ៉ូអ៊ីឈីដែលជាអ្នកស្ម័គ្រចិត្តជប៉ុនវ័យចំណាស់របស់ JICA មួយរូបបានខិតខំយកចិត្តទុកដាក់បង្វឹកបច្ចេកទេសដល់ក្រុមកីឡាអុំទូកជម្រើសជាតិកម្ពុជាដើម្បីឲ្យកីឡាករជម្រើសជាតិកម្ពុជាផ្នែកអុំទូកមានសមត្ថភាពនិងបច្ចេកទេសគ្រប់គ្រាន់សម្រាប់ចូលរួមការប្រកួតប្រជែងនៅលើឆាកអន្តរជាតិឈានទៅដណ្ដើមយកជ័យលាភីជូនជាតិមាតុភូមិជាលទ្ធផលគួរជាទីមោទនៈស្របជាមួយវត្តមានរបស់អ្នកស្ម័គ្រចិត្តជប៉ុនវ័យចំណាស់បានធ្វើឲ្យក្រុមកីឡាករអុំទូកជម្រើសជាតិកម្ពុជាទទួលបានមេដាយចំណាត់ថ្នាក់ជ័យលាភីហើយបាននាំមកនូវកិត្តិយសនិងជ័យជំនះជាប្រវត្តិសាស្ត្រពីព្រឹត្តិការណ៍ប្រកួតកីឡាស៊ីហ្គេមមកជូនកម្ពុជាបាទសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅដល់អ្នកស្ម័គ្រចិត្តជប៉ុនដែលបានឃ្លាតឆ្ងាយពីក្រុមគ្រួសារមកបម្រើផលប្រយោជន៍មនុស្សនៅក្នុងសង្គមលើពិភពលោកក៏ដូចជានៅកម្ពុជាយើងនេះដែលចំណាយពេលវេលាយ៉ាងយូរឃ្លាតពីក្រុមគ្រួសារមកបម្រើកម្ពុជាយើងបាទសូមអរគុណដល់ក្រុមគ្រួសារនិងអ្នកស្ម័គ្រចិត្តទាំងអស់និងរាជរដ្ឋាភិបាលជប៉ុនដែលបានបញ្ជូនអ្នកស្ម័គ្រចិត្តជប៉ុនមកជួយកម្ពុជាខ្ញុំសូមផ្ដាំផ្ញើទៅដល់កីឡាករក៏ដូចជាប្រជាជនទាំងអស់ដែលមានអ្នកស្ម័គ្រចិត្តជប៉ុនមកជួយអភិវឌ្ឍអ្វីក៏ដោយនៅលើទឹកដីព្រះរាជាណាចក្រកម្ពុជាយើងនេះសូមជួយយកចិត្តទុកដាក់ទាំងសวัสดิភាពបាទនិងមានតំណែងតំណងល្អជាមួយប្រជាជនស្ម័គ្រចិត្តជប៉ុនឲ្យបានខ្លាំងក្លាដើម្បីអភិវឌ្ឍលើវិស័យនានាលើព្រះរាជាណាចក្រកម្ពុជាយើងបាទទីភ្នាក់ងារសហប្រតិបត្តិការអន្តរជាតិនៃប្រទេសជប៉ុនហៅថាJICAបានបង្កើតសកម្មភាពរបស់អ្នកស្ម័គ្រចិត្តក្រោមការអនុវត្តយុទ្ធសាស្ត្រតាមរយៈគម្រោងអភិវឌ្ឍន៍ទាំងអស់នៅប្រទេសជាច្រើនកម្មវិធីអ្នកស្ម័គ្រចិត្តជប៉ុនរបស់JICAគឺជាផ្នែកមួយដែលជំរុញនិងលើកទឹកចិត្តប្រជាពលរដ្ឋជប៉ុនដែលមានបំណងចូលរួមក្នុងសកម្មភាពអភិវឌ្ឍសេដ្ឋកិច្ចនិងសង្គមឬក៏ដើម្បីចូលរួមស្ដារឡើងវិញនៅប្រទេសកំពុងអភិវឌ្ឍតាមរយៈសកម្មភាពនេះអ្នកស្ម័គ្រចិត្តជប៉ុនរបស់ JICA មិនត្រឹមតែបានចែករំលែកនូវបទពិសោធន៍ថ្មីថ្មីដល់ប្រទេសដែលជាដៃគូប៉ុណ្ណោះទេគឺពួកគេអាចទទួលបានមកវិញនូវបទពិសោធន៍ល្អល្អ
និងការយល់ដឹងឲ្យកាន់តែស៊ីជម្រៅក្នុងន័យជាអន្តរទ្វីបផងដែរនៅក្នុងអំឡុងបំពេញការងារជាអ្នកស្ម័គ្រចិត្តជប៉ុនរបស់ JICA នៅកម្ពុជាអ្នកស្ម័គ្រចិត្តជប៉ុនទាំងអស់បានបញ្ជាក់ប្រាប់ដោយស្នាមញញឹមថាខ្ញុំស្រឡាញ់ពិតជាស្រឡាញ់ក្នុងក្មេងខ្មែរចាហើយនឹងធ្វើការនៅកម្ពុជាពិតជាសប្បាយចិត្តឬអ្នកគ្រូរកគ្រូអានឹងចង់ចិត្តខ្មែរទាំងអស់គ្នាជួយខ្ញុំច្រើនចាអរគុណច្រើនអាខ្ញុំសំជរៀងចំរៀងខ្មែរអាមួយពីរបាយតាំងគងច្បាស់តាជានីមួអពេតបនសំដងកតវចន្តៅណាកោដោយកោដន្តៅគំតែអសមរាចិត្តហើយអរងចង់ក្លាយរបស់អង្គបនអីចាអាខ្ញុំស្រឡាញ់ប្រទេសកម្ពុជាអាខ្ញុំស្រឡាញ់ប្រជាជនខ្មែរ